មិនដឹងទៅណាទៅណីទេ មិនដឹងបានទីប្រមាណទៀត វត្តក៏អត់ស្គាល់ផ្លូវទៅទៀត ចេះតែដើរទេគីឡូដល់វត្ត។ អត់បាយស៊ីអីហើយ ហើយវត្តនៅឆ្ងាយទៀត មិនដឹងបងប្អូនរបស់បាយ អូយអូយ ប្រែប្រែ ឯងតាប្រែដូចតាគ្នាទេអី? អូយ ខ្ញុំភ្លេចបង មកទៅហៅបាយពេក ទៅណាដែរបង? អូយ បងកុំនិយាយតង់ប្រានមើល និយាយតង់មនុស្សមកអត់ស្រួលស្ដាប់ ចាំក៏បានដែរ ទូបងទៅវត្តណាដែរ? ហើយទៅវត្តណាក៏បានដែរ ឲ្យទៅនៅចិត្ត ឡើងមកចឹង។ បាទបង ជប់សុំមួយសុវត្ថិភាពបង ខ្លាចបលីផាអស់6មើលហើយបង បងឯងដាក់ជាងអត់ដល់ ទុកឲ្យខ្ញុំទុកវិញទៅក្រោយបង បានទៅដល់វត្តហើយ ដល់វត្តហើយបង ចង់អរគុណណាស់ណាបង អរគុណម៉េច? ហើយបង លុយ លុយអីគេបង? លុយខ្លាញ់ម៉ូតូដូក ហឹមខាងខ្ញុំដុកបងឯង ម៉ូតូរបស់ខ្ញុំ ចឹងខ្ញុំអត់មានលុយផងបង ទំឆ្លងជុំឆ្លងមិញអាណាជឿ ហាជុំហ៎? បាទ គុំថាលុយម៉ូតូដូក សំបីតែបាយខ្ញុំគ្មានស៊ីផង ឈប់ អត់ឲ្យលុយឲ្យយកមកឯងទៅទៀត នេះបង មួកបង សាម៉ារត់ដប់មកជុំហើយ អត់ទាន់បានអីមករៀលសាម៉ា អូ ចាំបងឯងប្រែរត់ដប់អីចុះ? បាទ ចាំបងឯងឈប់រត់ដប់ទៅ មុខបងឯងគ្មានងស៊ុយ គ្មានអាណាជីបើមុខស៊ុយចឹងចឹងហ្នឹង នេះអាប្រែតនេះមានលុយឲ្យអញឲ្យឌឺអញទៀត ហើយហេតុតែសម្បញាតឥឡូវឲ្យបានយកទៅណាអស់ទៅនេះ ហើយបានច្រើនហើយ នៅលូទៀតគ្នាវាបានតែប៉ុណ្ណា មិនថាអីមួយម៉ាត់ផង។ អឺមែនហ្នឹង អាសូរតែគ្នាបានតែ smartphone មួយ អត់អីអត់ទៅ អឺស៊ី smartphone ហ្នឹងទៅចាំ។ អឺថ្លង់ណាតាំងពីបិណ្ឌមួយរហូតដល់បិណ្ឌទៅចាប់អីនៅឆ្លោះគ្នាទៀត ឆ្លោះទៅជាការអត់សោក អឺយើងរកបាកញ្ញា។ អឺមែនតា ទឹកទីចៅយើងបាត់ទៅ ហើយតនៅអីទៅហ្នឹង ហើយជួបានលីតាលើកដាក់លើកដាក់ហ្នឹង យើងចេញទៅណាលួចមិននៅហ្នឹង អាធំពេក បើគេមើលមិនឃើញហ្នឹងណា ប៉ុនកូនក្អាត់អាណាចាប់អារម្មណ៍ ចុះនឹងរងតាណាបាត់ហើយ ចា រងទៅរត់ទិញទឹកអំពៅ យើងថប់តាមផ្លូវហ្នឹងណា អាហើយមកមកតែចាំខែទៅតុងពើហើយនឹងរង បើតុងអំពៅគ្មានហង បើបងប្អូនគេជូនសាច់ញាតិទៅស្រុកបាត់ហើយហ្នឹង ហើយមកយើងអត់មានញាតិមកជូនចឹង គាត់រវល់រស់ស៊ីទុកលុយដាក់ជុំបិណ្ឌឆ្នាំក្រោយហ្នឹងណា យើងមកខ្លួនឯងទៅខ្លួនឯងទៅ មែនហ្នឹង មកខ្លួនឯងចេះទៅវិញខ្លួនឯងខ្លះទៅណែ អឺគ្នាឆ្ងល់ថាមកពួកឯងងាប់ចឹងណា អូគ្នាការនៅរស់ជាស្រីស្អាតទៅណាមកណាមានប្រុសឆាំរុំមើលទាំងអស់គ្នាហ្នឹង ពេលគ្នាមានសង្សារសង្សារក្បត់ចិត្ត ហើយគ្នាក៏អាប្រុសព្រៀងអាប្រុសក្បត់ស៊ីឆ្អែតទឹកព្រឹតទៅយកអ្នកថ្មីចោះ ពុកម៉ែកូនសំទោសកូនលាហើយ។ ហើយលែងជីហាប្រុសព្រៀងស៊ីឆ្អែតទឹកព្រឹត កុំឲ្យអញងាប់អត់ប្រយោជន៍។ ហើយចុះឥឡូវសង្សារមានមកបោះបាយបន់ឲ្យអត់ អត់ផង ឃើញអត់ទោះបីខុសយ៉ាងណាក៏ដោយក៏គាត់នៅតែសន្តោសប្រណីឲ្យកូនបានឆ្អែតដែរឃើញគាត់មកបោះបាយបន់ឲ្យអត់ អឺមែនណាស់គ្នាខុសមែនណាស់ការនៅរស់មិនស្ដាប់ដល់គាត់ដល់ពេលស្ដាប់ស្លាប់ខ្លួនអញ្ចឹងមិនថាស្ដាយក្រោយហើយមិនបានរស់នៅសងគុណលោកទាំងពីរកូនខុសធ្ងន់ណាស់ពុកម៉ែអើយហើយនាងកញ្ញាថៃបានយំ កំសាត់ពេកណានាង អឺហើយនាងណារីថៃបានងាប់មើលនិយាយសិតតែងាប់និយាយឲ្យមានជាតិខ្លះទៅវិថី អឺថៃបានស្លាប់ និយាយចឹងមកមានជាតិបន្តិចហ៎ កាលនៅរស់គ្នានិយាយដើមគេដើមភូមិចុងភូមិដល់ពេលម្ចាស់គេមកតន់គ្នាក៏ ហុយឥឡូវតែនិយាយដើមគេលើម្ចាស់គេហៅមកទៅគ្នាក៏ងាប់ម្ដងថ្ងៃហ្នឹងហ្មងទៅ ខំដាក់ទឹកធ្វើទឹកភ្នែកងាប់ស្ដាប់ទៅមនុស្សញិចញយមើលមាត់អាដូចធំជាងមុខទៀត ហើយអត់កំសត់ទេចា ដល់5ជើបានកំសា ចុះធ្វើអំពីអ្នកបងប្អូននេះស្លាប់យើងរងមានអីក្រៅពីប្រុសទេ ខ្លួននឹងឯងធ្លាប់រសាប្រុសដែរតើអី ដូចខ្លួនហ្នឹងណា គ្នាសម្រាប់គ្នាមួយប្រុសម្នាក់គេសន្យាថារៀបការជាមួយយើងទៀតហ៎ សិតតែរៀបការទៀត យីនឹងនេះកំពុងតែស្លងអារម្មណ៍មកកាត់ចង្វាក់អស់លេង ដោះនេះរងតទៀត ពេលវាបានខ្លួនប្រាណយើងអស់ហ่ะវាក៏ប្រត់បាត់ស្មៅឆឹងគ្នាខំតាមរកអូយញញ៉ាប្តីចែរត់បាត់ហើយសន្យាថារៀបការមួយចែលើរត់បាត់ចែងត់តាតាប្រុសនឹងតា ងាប់ដោយអាងាប់ ហើយចាអ្នកបុកពួកឯងហ្នឹងវាងាប់អត់ អត់ងាប់ផងគាត់តែយើងពីរអ្នកណា ចង់កុំជេរវាអាងាប់ជេរវាអារស់រស់ហែងអ្នកងាប់ហ្នឹង មែនណាស់ តាចាចែវាអារស់ចិត្តងាប់ងាប់អីតើ អូយនេះខ្លាចស្អីប្រែតដូចតែគ្នាសោះណា អឺទូគេឡើងមកឆ្អែតចុះខ្លួនឯងងាប់ដោយសារអីដែរហ្នឹង គ្នាមែន វាហើយចង់ណាទៀត ពីមុនណាគ្នាអ្នកមានទៅយកប្លង់ដីរបស់អ្នកក្រយកមកធ្វើប្លង់ដីខ្លួនឯងដែរតា ចាទេកាលោកស្រី រយបាននឹងចេញពីដីនៅទាំងអស់ ហេតុអីលោកស្រី ព្រោះថានេះជាដីរបស់ខ្ញុំបងជាមើលប្លង់ចា ហេមិនដីរបស់ខ្ញុំឈ្មោះលោកស្រីទៅវិញ កុំនិយាយច្រើនរយបាននឹងចេញពីដីខ្ញុំទាំងអស់ អញណា អីអី អាមិនដីរបស់ខ្ញុំជាដីលោកស្រីទៅវិញ កុំនិយាយច្រើនរយបាននឹងចេញពីដីយើងទាំងអស់ប្រយ័ត្នហាប់បលិញអុករបស់ពួកឯងចេញណាគ្នាកាច់ជាតែដូចជាពួកឯងហ្នឹងណា ឲ្យសមមក ចាំមិនថាកំឡុតរុនរបស់ពួកគេកុំយកមកធ្វើជារបស់ឯងហើយញ៉េក៏ស្លាប់ទៅវេទនាណាមិនដឹងថាប្រហែល100ឆ្នាំទៀតរួចទៅទេឈួនចង់បាក់កហើយអ្នកដែលនៅរស់ទាំងឡាយខ្ញុំសូមផ្ដាំផ្ញើថាកុំកេងប្រវែងរបស់គេប្រយ័ត្នកាច់ជាប្រែដូចខ្ញុំចឹង ប្រយ័ត្នកាន់ប្រៃមើលអាមនុស្សដើរយកដីគេហ្នឹងណាមិនឯងឆាប់ងាប់តើរៀបរាប់ហ្នឹងឲ្យយើងដល់ម៉ោងហើយតតតតតតតយើង អត់ដេកជើគេឆ្លងចូលមកអត់ដឹងបានអីស៊ីទេអើយអូយច្រឡំអានេះស៊ីអត់បានទៀតអើ អេចប់ណាទៅអស់ហើយ ឯងសុំមួយដែរសុំហ្នឹងអេប្រុសស្អាត បាទ យីនឹងនេះកាលនៅរស់ទៅឃើញប្រុសមិនបានឥឡូវងាប់ហើយនៅយ៉ាប់ទៀត ចារងនេះងាប់ភាសាប្រុសហើយនឹងលៀងស្ងាទៀត អង្គុយយំអីហ្នឹងបង ខ្ញុំរួចទៀត ញាតបងណាណា អត់ដឹងទេ ហើយមិនបានម្ដងហ្នឹង ជិះតដុកគេមក អូតាប់តែមកគេសៅចំហើយហ្នឹង ហើយធ្វើបានតែមក ខ្ញុំ ប្រហែលគាត់ចូលរវល់រកស៊ីដឹងរវល់មើលកូនដឹង ខ្ញុំរវល់តែដេកជ្រុល រវល់ដេកខ្ជិលតា អត់ខ្ជិលទេគ្រាន់តែដេកជ្រុល ខ្លួនឲ្យបានកបីហើយដេកខ្ជិលត្រអងអីថៃមិនដឹងឡើងឲ្យលួយអីខ្ញុំចេះស្មានតឡយកុំជិលអាងថៃហ្នឹងតើយូរបានស្លាញ់ ហើយអ្នកទាំងអស់គ្នាបានអ្វីច្រើនម្ល៉េះ អូញាតឧទ្ទិសឲ្យហ្នឹងណា ហាហ្នឹងអីគេណាង អូអូនមកនិយាយមិនអាប់ទុកទៅកម្មវិធីម្ដងម្កាល ហើយខ្ញុំមកមានអា smartphone កប់សេរីហ៎ ជុំមាន smartphone ទៀតហើយនៅឋាននរកមានអ៊ីនធឺណិតប្រើដែរ មានឆ្នាំ2020នេះហ៎កន្លែងណាក៏មាន Wi-Fi ប្រើដែរ ហើយបានធ្វើមកដូចដាច់បាយរាប់ឆ្នាំចឹងហា ដាច់បាយតាំងពីបិណ្ឌមួយដល់ភ្ជុំរវល់តែដេកមានបានទៅណា ណែខ្ញុំមកទៅម្ដងគេលោបាត់ឃ្លាន អរគុណហើយអូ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 យក្តៅអូយមកយូរទឹកផឹកអត់បានចឹង ណែពួកឯងគ្នាធ្លាប់ស្ដាប់លោកទេថាបើញាតយើងមិនឧទ្ទិសតាមឈ្មោះទេគឺប្រែតនោះមិនអាចទទួលបានទេ អូមែនតា ធ្វើយ៉ាងម៉េចទេខ្ញុំក៏ចង់ឲ្យបងហូបដែរតែបងហូបមិនកើត ចាំពួកខ្ញុំទៅវិញហើយណាខ្លះហូបពេលវេលា នឹងទៅវិញហើយបងឆ្នាំក្រោយជួបគ្នាទៀតចាយមិនកាសស្រាប់ចាស់ចាយចាំអត់ដែរហើយបាយបាយ អេជុំអេជុំដាច់បាយទៀតហើយហើយស៊ីទេគេទៅអស់ហើយហ្នឹង ជុំអានេះមកពីណាគេសិតតែប្រែត មកតាមប្រាក់ដែរហ្នឹង មិនតាមស្អីបានមិនតបាននៅស៊ីម៉ាផង ឡងជុំឲ្យមិនទៅវិញ សុំពីថ្ងៃទៀតបានថ្ងៃថៃកំណំនេះឯង អូយកមកមួយទៀតហ៎ខ្ញុំប្រពន្ធឆ្លងទលេ អានឹងមិនដឹងថាមកទេឥឡូវមានអ្នកមើលកូនហើយ បងប្អូនណាកុំជឿដូចខ្ញុំវាអត់បាយស៊ី អាប្រុសព្រានអាប្រុសក្បត់ពុកម៉ែខ្ញុំលាហើយអូឈឺ ជីមក1 2 3 3 មិនដឹងទៅណាមកណីទេ ចូលយំក្នុងសិនអី យំមកអាប្រែតនៅរបូតស្បែកជើងតោះទៅបើ ទៅពេលបង អូក៏រវល់រស់ស៊ីទុកលុយ ទៅបានហើយណា ហើយទេមកឲ្យស្លាប់ចង់មុខញិចញោមិនមកក៏វាស្លាប់តមនុស្សញិចញោមកក៏អាធំអានោះ មកមាត់ទៅ ពេលវាបានខ្លួនប្រានយើងហើយវាក៏ ចៃដន្យក៏ណារៃ អារ៉ៃហ្មង ណាឡៃ ម្ដងទៀត1 2 3លេង ណារៃរៀបរាប់ហ្នឹងតាតាយើងចង់និយាយបងណា អត់ដឹងទេ ខ្ញុំមិនបានម្ដងហ្នឹង ទៅតទៅគេមកណា ខ្លួនឲ្យបានកបីហើយដេកខ្ជិលត្រអងអីថៃមិនដឹងឡើងឲ្យលួយដែរ ធ្វើយ៉ាងម៉េចទេចង់ខ្ញុំក៏ចង់ទៅ ខ្ញុំ3 បាយកាយ ចេះហាត់ជុំ អេលោតទៅអី គ្នាតែអត់មកម្នាក់ឯង អូយកមកបានមួយទៀតហ៎ពីចប់ ប៉ុនឆ្លងទលេ ថៃអ អូន ត់មកម្នាក់ ប្រមាត់ខ្លួន ឯង អូន អូប្រពន្ធមួយទៀតហ៎ពីចប់ឆ្លងទលេ ប៉ុន តពូជដើរចូល ហាហើយខាញ់ថតមកទេឥឡូវមានមើលបងណាហាហើយមិនដឹងថតមកទេឥឡូវមានអ្នកមើលកូនហើយតោះអោ